បាទជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណុចមួយចង់ប្រាប់អ្នកទាំងអស់គ្នាឲ្យដឹងគឺរបៀបនៃការដំឡើងក្តារចុចខ្មែរនៅក្នុងទូរស័ព្ទដៃ smartphone បាទប្រភេទពូ Android អញ្ចឹងគ្រប់ទូរស័ព្ទដៃប្រភេទ Android ទាំងអស់បើសិនជាបងប្អូនចង់ដាក់ក្តារចុចខ្មែរសូមមើលតាមវិធីងាយៗទាំងអស់នេះបាទឥឡូវយើងសូមចាប់ផ្ដើមទាំងអស់គ្នាបាទដំបូងគឺយើងចូលទៅកម្មវិធីមួយដែលមានឈ្មោះថា Play Store បាទគ្រប់កម្មវិធី Android ទាំងអស់វាមានកម្មវិធីមួយឈ្មោះ Play Store ហ្នឹងអញ្ចឹងយើងចុចកម្មវិធី Play Store ហ្នឹងមកបាទនៅពេលយើងចុចកម្មវិធី Play Store នេះទំព័រដើមរបស់វានឹងចេញបែបនេះហើយយើងពិបាកនៅក្នុងការរកឈ្មោះមិនដឹងថាឈ្មោះណាជាឈ្មោះរបស់ក្តារចុចខ្មែរអញ្ចឹងសូមបងប្អូនវាយតាមរបៀបណែនាំខាងលើនេះបាទអញ្ចឹងយើងឃើញផ្នែកខាងលើនេះដែលគេដាក់ថា search បាទអញ្ចឹងយើងចូលមកដល់ចំណុច search ហ្នឹងមកទៅបងប្អូនទាំងអស់គ្នាវាយឈ្មោះថា Khmer Keyboard បាទអញ្ចឹង Khmer Keyboard ហ្នឹងមានអក្សរ K H M E O បាទខ្មែរឲ្យដកឃ្លាបន្តិចមកដាក់ពាក្យម្ដងទៀត keyboard K E Y នេះបាទយើងឃើញខ្មែរ keyboard នៅខាងលើវាលូតចេញឲ្យតែម្ដងបាទអញ្ចឹងយើងសូមចុចខ្មែរ keyboard ខាងលើហ្នឹងមកបាទនៅពេលដែលយើងចុចហើយឥឡូវយើងចូលអូសមើលទាំងអស់គ្នាក្តារចុចមានច្រើនប្រភេទណាស់បាទមានខ្មែរ smart keyboard មានខ្មែរ smart keyboard នៅខាងលើគេហើយមានភូមិ keyboard បាទអញ្ចឹងកម្មវិធីដែលអ្នកទាំងអស់គ្នាត្រូវដំឡើងគឺកម្មវិធីខ្មែរ smart keyboard ខាងលើគេនេះបាទសូមចុចវាមកហើយយកពាក្យ install ចុចពាក្យ install ដែលមានអក្សរ INSTALL នេះបាទសូមចុចវាមកអញ្ចឹងយើងរងចាំមួយផ្លែតរហូតដល់កម្មវិធីមួយហ្នឹងវាដំឡើងខ្លួនឯងចប់បាទនៅពេលដែលយើងដំឡើងខ្លួនឯងចប់វានឹងបង្ហាញខ្លួននៅលើផ្ទាំងមនុយទូរស័ព្ទរបស់យើងនេះបាទនេះឈ្មោះរបស់វានេះខ្មែរ Smart Keyboard ប៉ុន្តែដោយសារឈ្មោះវាវែងពេកវាបង្ហាញអត់អស់អញ្ចឹងយើងរងចាំបន្តិចទៅវានឹងចេញរូបបាទនេះអូខេឥឡូវវាបញ្ចេញរូបហើយអញ្ចឹងសួរថាបន្ទាប់មកតើយើងត្រូវធ្វើយ៉ាងម៉េចទៀតដើម្បីឲ្យយើងអាចចុចប្រើប្រាស់វាបានអញ្ចឹងឥឡូវខ្ញុំសុំសាកល្បងឲ្យអ្នកទាំងអស់គ្នាមើលថាតើយើងប្រើវាបាននៅបន្ទាប់ពីយើងដំឡើងតែមិនទាន់បាន set up វាបាទអញ្ចឹងខ្ញុំចុចផ្នែក search ខាងលើអត់ទាន់បានទេបងប្អូនឃើញណាបាទអញ្ចឹងយើងមិនទាន់អាចប្រើប្រាស់វាបានទេចុះថាតើយើងត្រូវធ្វើដូចម្តេចដើម្បីឲ្យយើងប្រើប្រាស់វាបានតោះអញ្ចឹងយើងសូមចេញទៅក្រៅវិញហើយទៅចូលដល់កម្មវិធី smart ក្តារចុចឆ្លាតវៃហ្នឹងឯងអញ្ចឹងបងប្អូនសូមចុចលើកម្មវិធីនេះទាំងអស់គ្នាមកចុចលើវាមួយបាទវាលូតឡើងបែបនេះផ្ទាំងបែបនេះបាទវាមានសញ្ញាបូកវាមានរូបហាក់បីដូចជាផ្កាយមានអំពូលមានបេះដូងបាទអញ្ចឹងដើម្បីយើងចូលទៅកាយវាបានទី1គឺយើងចូលទៅកន្លែងសញ្ញាបូកបាទអញ្ចឹងយើងចុចកន្លែងសញ្ញាបូកទាំងអស់គ្នាមកដល់ពេលចុចមកយើងឃើញមានក្តារចុចច្រើនបាទអញ្ចឹងយើងឃើញមានទី1ទី2ទី3ទី4ហើយនិងទី5បាទអញ្ចឹងយើងបើកក្តារចុចឆ្លាតវៃរបស់យើងដែលជាដាក់ជាអក្សរខ្មែរហ្នឹងដាក់ថាក្តារចុចឆ្លាតវៃយើងចុចនៅប៊ូតុងដែលមានសញ្ញាមូលនៅស្ដាំដៃនេះបាទយើងចុចលើវាមកវាឲ្យយើងបើកដល់យើងចុចពាក្យអូខេបាទយើងចុចបើករួចហើយហ្នឹងអញ្ចឹងវាចេញពណ៌ខៀវបាទអញ្ចឹងយើងសុំត្រឡប់ចុចសញ្ញាព្រួយនៅផ្នែកខាងលើខាងឆ្វេងដៃនេះដើម្បីឲ្យវាត្រឡប់ទៅក្រោយវិញសិនរួចទៅយើងចូលម្ដងទៀតនៅកន្លែងសញ្ញាមូលហើយខោងរៀងដូចផ្កាយឬក៏រៀងដូចខ្ចៅនេះបាទអញ្ចឹងយើងចុចលើវាមកវាចាប់ផ្ដើមឲ្យយើងជ្រើសរើសក្តារចុចដែលយើងអាចយកទៅវាយបានតែម្ដងអញ្ចឹងយើងសុំចុចនៅលើឈ្មោះថាកម្ពុជាក្តារចុចឆ្លាតវៃបាទយើងយកដៃយើងទៅចុចលើប៊ូតុងមូលពណ៌ប្រផេះហ្នឹងមកបាទចុចឲ្យវាចេញដិតបាទអញ្ចឹងយើងចូលមើលម្ដងទៀតតើវាដិតនៅបាទនេះវាដិតហើយឃើញទេបងប្អូនអញ្ចឹងចុចលើវាម្ដងទៀតណាដើម្បីចាក់ចាញ់ហើយយើងពេលនេះគឺជាការស្រេចយើងអាចត្រឡប់ចេញទៅមកខាងក្រៅហើយអាចប្រើប្រាស់វាបានហើយអញ្ចឹងខ្ញុំសូមចុចកន្លែង search ម្ដងទៀតបាទបងប្អូនឃើញណា
នេះវាចេញរួចរាល់ហើយនេះក្តារចុចខ្មែរហើយបើយើងចង់បដូរទៅជាភាសាអង់គ្លេសគឺងាយបំផុតគឺយើងឃើញអក្សរខ្មែរនៅខាងក្រោមគេនេះគេដាក់ថា Khmer ជាង Khmer ដាក់ស្រៈ I នឹង R ហ្នឹងយើងចុចលើវាឲ្យអូសមកឆ្វេងក៏បានអូសទៅស្ដាំក៏បានបាទបងប្អូនអូសទៅខាងណាក៏បានដែរអូសឆ្វេងក៏បានអូសស្ដាំក៏បានដើម្បីដូរភាសាខ្មែរទៅអង់គ្លេសហើយនឹងដូរភាសាអង់គ្លេសមកខ្មែរបាទអញ្ចឹងការបង្ហាញគឺចប់តែប៉ុណ្្នឹងឯងបាទសូមអរគុណសូមជម្រាបលាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើវាបានដោយខ្លួនឯងដោយមិនចាំបាច់ពិបាកទៅសួរអ្នកដទៃឬក៏ទៅសួរជាងទេបាទអរគុណជម្រាបលា